ថ្ងៃនេះមកជួបគ្នាទៀតហើយតោះយើងមករៀនសៀវភៅភាសាខ្មែរថ្នាក់ទី1ទំព័រទី33មេរៀនទី26បញ្ជនជាអ្នកផហើយនិងបញ្ជនជាអ្នកម៉ូឬយើងអាចអានថាអក្សរម៉ូឬអក្សរម៉ូនិងអក្សរផចឹងដើម្បីកុំឲ្យខាតពេលតោះកូនមកប្រកបអានជាមួយនឹងគ្រូមើលសញ្ញាព្រោះយើងទាំងអស់គ្នាផអ៊ីភីផអ៊ីភីផអ៊ីភីផអ៊ឺភឺផអ៊ឺភឺផអ៊ូភុផអ៊ូភូផអ៊ូភួផអឺភើផអ៊ឺភឺផអ៊ីភីចាអញ្ចឹងយើងបន្តដល់ម៉ូម្ដងម៉ូអេមេម៉ូអែម៉ែម៉ូអីមីម៉ូអូម៉ូម៉ូអឺមើម៉ូអ៊ំមុំម៉ូអ៊ំមុំម៉ូអ៊ាំមឿមម៉ូអះមាសម៉ូអ៊ុះមុះម៉ូអេះម៉េះម៉ូអ៊ះមួះចាប់ផ្ដើមចូលដល់ពាក្យខាងក្រោមផូដារ៉ូផូនឹងមានន័យថាយើងនិយាយពាក្យមិនពិតនិយាយកុហកចឹងគេហៅនិយាយផូអេភេដារ៉ូភេនេះគឺជាសត្វភេចូលចិត្តស៊ីត្រីជាអាហារម៉ូអ៊ីមៀម៉ូអេមេឧទាហរណ៍មេមាន់មេទាមេឆ្កែហៅមេម៉ូអ៊ូមូដារ៉ូមូប៉ុន្តែភាសាយើងនិយាយពេលខ្លះយើងហៅមួលតាមពេលពាក្យពេញវាម៉ូអ៊ូមូដារ៉ូមូម៉ូអ៊ាំមឿមផូអ៊ីភាសអាសាភាសាសអំសំផូអូផូដារ៉ូផូសំផូចានេះគឺជារូបភាពសំផូម៉ូអឺមើគឺជាអាការៈដែលពេលយើងដេកលក់ទៅយើងមកមើលមមាបន្តទៀតម៉ូអេមេអដាក់ស្រៈអមអានថាអមបអៅបើមេអំបើបដងបងសអុសផូអ៊ីភីចអេចេះបអីបីផូអ៊ីភាសអាសាបងសុភីចេះបីភាសាតដាក់ស្រៈអាតាផូដាក់ស្រៈអ៊ុំភុំតូដាក់ស្រៈអះទះតាភុំទះសអំសំផូអូផូដារ៉ូផូតាភុំទះសំផូម៉ូអេមេអដាក់ស្រៈអមអានថាអមបដាក់ស្រៈអៅបើមេអំបើតូអ៊ុំទុំឡូអឺលើនេះអានថាពោហើយពោអែប៉ែពោប៉ែញូដាក់ស្រៈអ៊ីអានថាញីពោប៉ែញីចឹងអានទាំងអស់ថាមេអំបើទុំលើពោប៉ែញីចាអញ្ចឹងនេះគឺជារូបភាពសម្ពោតាភុំទះសំភោចានេះគឺជារូបភេពីក្បាលភេកំពុងតែស៊ីត្រីជាអាហារហើយរូបភាពនេះគឺជារូបម៉ូអេមេអអំបដាក់ស្រៈអៅអានថាមេអំបើចាកូនកុំភ្លេចបើកคลิปវីដេអូអ្នកគ្រូហើយរំលឹកមេរៀននៅពេលដែលកូនចេញពីសាលារៀនផងដែរអញ្ចឹងអរគុណកុំភ្លេចជួយចុច like ចុច share ក៏ដូចជាចុច subscribe ដើម្បីទទួលបានคลิปវីដេអូបង្រៀនភាសាខ្មែរថ្នាក់ទី1ក៏ដូចជាភាសាខ្មែរក៏ដូចជាសៀវភៅចំនួនភាសាខ្មែរផងដែរ